ថ្ងៃនេះខ្ញុំនឹងលាតត្រដាងអំពីប្រភេទនៃចំនួននិងប្រភេទនៃការរកស៊ីចិញ្ចឹមជីវិតរបស់មនុស្សនៅលើផែនដីចំនួនខ្ញុំចែកចេញជា3ប្រភេទប្រភេទទី1 traditional business ជាចំនួនបែបប្រពៃណីដែលមានតាំងពីបរមរានរកស៊ីតកូនតចៅពីមួយចំនួនទៅមួយចំនួនដែលយើងអាចមើលឃើញនៅជុំវិញខ្លួនរបស់យើងនឹងដែលជាចំនួនប្រពៃណីទី2ប្រភេទចំនួនជា local business ជាចំនួនប្រភេទផ្ដាច់មុខជាប្រភេទទិញ franchise កម្មសិទ្ធិបញ្ញាផ្ដាច់មុខនៅក្នុងប្រទេសមួយការនាំចូលផ្ដាច់មុខនៅក្នុងប្រទេសមួយការចែកចាយផ្ដាច់មុខនៅក្នុងប្រទេសមួយបាទខ្ញុំនឹងលំអិតទៅវគ្គនៅពេលបន្តទៀត global business ជាចំនួនដែលដើរទូទាំងពិភពលោកយើងនៅកម្ពុជាយើងអាចវិនិយោគទៅប្រទេសថៃទៅប្រទេសម៉ាឡេស៊ីទៅភូមាទៅឡាវទៅវៀតណាមទៅសិង្ហបុរីដែលក្រុមហ៊ុនធំនៅប្រទេសកម្ពុជាក្រុមហ៊ុនជាសាខាឬក៏ជាក្រុមហ៊ុនតំណាងដែលមានការិយាល័យតំណាងនៅតាមបណ្ដាប្រទេសដែលខ្ញុំរៀបរាប់បំបញ្ញមិញហ្នឹងធ្វើឲ្យការផលិតនៅប្រភពចំណូលមិនមានត្រឹមតែប្រទេសកម្ពុជាទេគឺ 4-5 ប្រទេសជាងហ្នឹងគឺហូរចូលមក head office នៅក្នុងប្រទេសកម្ពុជានេះយើងឃើញថាចំនួនធនាគារដូចជាឧទាហរណ៍ដូចជាធនាគារ spirulina អញ្ចឹងគឺយើងឃើញមានបើកនៅឡាវឥឡូវឃើញបើកទៅប្រទេសផ្សេងៗទៀតអញ្ចឹងតាក់ទងនឹងចំនួន global business នេះឲ្យតែបើកចាប់ពី2ប្រទេសទៅគឺរាប់ថាជា global business ហើយមានន័យថារ៉ានច្រើនប្រទេសហើយឲ្យតែមាន2ប្រទេស3ប្រទេស4ប្រទេសទៅគឺអាចរាប់ថាជា global business system ហើយមានន័យថាប្រភពចំណូលមិនពឹងតែលើចំណូលតែក្នុងមួយប្រទេសមាន2ប្រទេសឡើងទៅគឺរាប់ថាជា global business ជាប្រភេទចំនួនអន្តរជាតិហើយជាចំនួនឆ្លងប្រទេសអញ្ចឹងបន្តិចទៀតខ្ញុំនឹងលំអិតអ្វីទៅជា traditional business អ្វីទៅជា local business អ្វីទៅជា global business អ្វីទៅជា traditional business គឺអ្វីទៅជាចំនួនប្រពៃណី local business ចំនួនផ្ដាច់មុខនៅក្នុងប្រទេសមួយមួយ global business ជាចំនួនអន្តរជាតិដែលរកស៊ី worldwide ជាលក្ខណៈពិភពលោករាប់តែពី2ប្រទេសឡើងទៅរាប់ថាជា global business ហើយមានន័យថាចំណូលមិនពឹងទៅលើប្រទេសណាមួយតិចតិចខ្ញុំនឹងទៅលំអិតទាំងអស់ហ្នឹងចំណែកមនុស្សមាន4ប្រភេទនៃការរកស៊ីចិញ្ចឹមជីវិតនៅលើផែនដីរបស់យើងនេះដោយយោងទៅតាមមេរៀនរបស់គ្រូខ្ញុំម្នាក់ដែរគឺលោក Robert T. Kiyosaki Robert T. Kiyosaki គឺជាអ្នកសរសេរសៀវភៅដែលលក់ដាច់ជាងគេដែលទទួលបានជោគជ័យនិងប្រជាប្រិយភាពលើសលប់នៅលើពិភពលោកគាត់គឺជាគ្រូបង្វឹករបស់ខ្ញុំផងដែរហើយគាត់ក៏ជាគ្រូដែលបានវឹកវើតកែក្រុមហ៊ុននិងតកែចំនួនធំធំខ្នាតលំដាប់ពិភពលោកដែលសម្រាប់អ្នកស្រាវជ្រាវផ្នែកចំនួនជាច្រើនបានស្គាល់លោក Robert T. Kiyosaki ដែលខ្ញុំនឹងទៅលំអិតពីជីវប្រវត្តិនិងការនឹងច្បិចយកវគ្គបណ្ដុះបណ្ដាលដែលគាត់បានចែកចាយមកបកស្រាយគាត់គឺជាជនជាតិជប៉ុនដែលគាត់បានបែងចែកមនុស្សនៅលើពិភពលោកនឹងដោយរកស៊ីចិញ្ចឹមជីវិតជា4កាត់ត្រង់4ប្រឡោះផ្សេងៗគ្នាដែលភាសាអង់គ្លេសយើងធ្លាប់ឃើញនៅក្នុងសៀវភៅតាមបណ្ណាល័យគឺយើងធ្លាប់ឃើញសៀវភៅដែលបកមកជាភាសាខ្មែរឪពុកអ្នកមានបង្រៀនកូនអ្នកក្រហើយគូចេញ4កាត់ត្រង់4ប្រឡោះ ESBI E នឹងគឺ employee S self employed B business owner I investor employee employee អញ្ចឹងប្រឡោះទី1នេះ employee បុគ្គលិកឬក៏កម្មករឬក៏អ្នកធ្វើការស៊ីប្រាក់ខែអ្នកធ្វើការឲ្យគេ S self employed គឺជាអ្នកលក់ដូរលក់ដូរបង្កើតប្រាក់ប្រភពចំណូលខ្លួនឯង B business owner អ្នកជំនួញឬក៏ជាសហគ្រិនភាពជាតកែក្រុមហ៊ុនជាតកែចំនួនផ្ទាល់ខ្លួន I investor អ្នកវិនិយោគិនអ្នកវិនិយោគទ្រង់ទ្រាយធំឆ្លងប្រទេសជាច្រើនអ្នកដែលប្រើរូបមន្តលុយផលិតលុយទំហំធំអញ្ចឹងមនុស្សនៅលើផែនដីយើងនេះគឺមាន4ប្រភេទហ្នឹង